តលេបាត់ហើយហ្នឹងគេថាសំលេងលេលាយទឹកហ្នឹងណាសំលេងប្តីចែ edit អនៅក្នុងខែកោអូយក៏មកមីថោកទៀតអូយព្រះអង្គដងការជាសាកសីណាមីលេទឹកមីលេលាយទឹកវិញនិយាយបែបហ្នឹងអូយព្រះអង្គដងការជាសាកសីសូមព្រះអង្គដងការកាច់វាក្នុងពេលឆាប់ឆាប់ហ្នឹងក៏មកមីថោកទៀតអូយថ្ងៃសាហាវខ្លាំងណាស់ friend ហើយបើថ្ងៃគិតថាសំឡេងហ្នឹងគឺជាសំឡេងដែលគេ edit ចុះតាំងពីយូរលង់ណាស់មកហើយរឿងហ្នឹងមួយឆ្នាំជាងថ្ងៃហ្នឹងនេះចិត្តដាច់ឆ្នាំ2025ទៀតហើយថ្ងៃគាត់ព្រមចេញបកស្រាយរឿងហ្នឹងឥឡូវមកថ្ងៃមកនិយាយថាសំឡេងហ្នឹងសំឡេង edit ខែលខាប់នេះអូយថ្ងៃគឺជាមនុស្សមួយដែលនិយាយមិនប៉ិតអូយព្រះអង្គដងការជាសាក់សីណាខ្ញុំបានទៅដល់ព្រះអង្គដងការហើយប៉ុន្តែខ្ញុំមិនបានស្បត់នៅព្រះអង្គដងការប៉ុន្តែនាងខ្ញុំអាជីសុំទូលព្រះអង្គដងការណាពាក្យសម្បត្តិដែលវាស្បត់សពគ្រប់បែបយ៉ាងសូមឲ្យវាទូលរែកយកឲ្យឃើញកម្មៈកម្មផលក្នុងពេលឆាប់ឆាប់ហ្នឹងអូយណាគេបកកាយ edit ម៉ែមាននីតិមានអីសំលេងចេញមកគេលោតចេញមកគឺតំណងហ្មង edit បានទៀតហើយចុះប្តីថ្ងៃចេញសារភាពឲ្យតើប្តីថ្ងៃបើក voice នឹងកដាកដាមុខឲ្យតើអូយប្តីអញវិញអញផ្ទះភ្លៀងហ្មងក៏ប្រពន្ធកំពុងមានរឿងចឹងតើបើក voice មកឲ្យគេស្ដាប់នេះលំបល់យោបើចជីឯងខ្លាំងមែនអឺឈប់បើចជីឯងខ្លាំងមែនឡើងទៅតឡាការទៅឥឡូវនឹងឡើងទៅតឡាការនឹងឡើងទៅដើម្បីអីបងនៅតែឆ្ងល់ ណៃញុះញង់ឲ្យឡើងទៅតុលាការហ្នឹងចេះច្បាប់អត់ឲ្យឡើង អូនឯងញុះញង់បងឲ្យឡើងទៅតឡាការហ្នឹងអូនឯងផ្នែកច្បាប់មែន សុកសុកទៅនឹងឲ្យគេដាច់មកវិញ ហើយបងទៅដល់អូនអញ្ជើញទៅវិញសាច់រឿងឯងត្រូវទៅតឡាការហ្នឹងហឹមអូនរឿងទៅដល់តឡាការតើតមានការណ៎ណាគេមកមានការវាច់ញែកប្តឹងផ្ដាល់គ្នាអូអីអីញ៉ែងៃច្រើនណាស់បានឡើងទៅដល់តឡាការកើតពួកបងកំពុងជាប់ពាក្យប្តឹងប្តឹងយកទ្រព្យសម្បត្តិរបស់បងមកដែរហ្នឹងយល់ពីបងនិយាយអត់កុំខ្វល់ចាជីមានសុតមិនខ្លាចភ្លើងទេអឺផ្លេចផ្លេចម៉ោង4ភ្លឺអូមែនតើគេថា edit អឺម៉ាក់មិនខ្មាស់គេទេអឺប៉ុន្តែអឺគេនៅចេះខ្មាស់គេ អូយអញអញ edit មើលមានអ្នកណាគេល្បីនៅក្នុងស្រុកខ្មែរជួយចេញមកនិយាយរឿងអាការ edit នឹងតិចបានអត់មកដាក់មក រឿងនិយាយចាប់រឿងនេះទៅរឿងនិយាយរឿងម៉ាក់ណៃទៅ ហ្នឹងហើយខ្ញុំមានតែនិយាយប៉ះពាល់មីត្រូវមីនណាខ្ញុំនិយាយរឿង my friend ខ្ញុំតាហើយចង់សួរតែប៉ុណ្្នឹង friend edit មែន ក៏ដូចមកមី edit ថ្ងៃប៉ុន edit មែនអូលែមួយធុងទឹកមួយធុងទៅដល់ផ្ទះវិញហ៎មីប្រពន្ធគង់ពងកោអាប្តីគេពងបិទ sticker ណមានអាកូនចៅគេពងច្រកច្រកហើយចុះអាប្តីគេមកជួយឃ្លុំបន្ថែមទៀតនិយាយទៅគេស្មើដៃគ្នាហ្មងណាចូលអ្នកចូលខមមិននឹងអត់ដេកទេហ្នឹងនៅមើលចាជីទៅនឹកឃើញបើចាជីទៅតឡាការមែនអត់ឈ្នះគេទេព្រោះអឺអឺអីត្រឹមតែស្បត់គេមិនអោយចាជីស្បត់ចុះតម្រាំតែឡើងទៅតឡាការរឿងខ្លះបងសុំលាក់ទុកក្នុងចិត្តយល់អត់ account នេះអឺឡើងទៅតឡាការដើម្បីរកភាពត្រឹមត្រូវបើចាឯងខ្លាំងមកបងខ្សោយហ្នឹងឯងបានទៅដល់បងដងការហាក់បានស្បត់ហ៎ចង់និយាយចឹងណាមកពីបងអត់ខ្លាំងគេខ្លាំងទៅដល់គេពពពពពបងអត់ខ្លាំងធ្វើម៉េចបងអ្នកអត់ហើយធ្វើម៉េចឡានរងៃខ្ចីគេជីអូនឯងដែរឃើញវីដេអូគេឌៀលបងឡានបង10គ្រឿងមិនស្មើគេមួយគ្រឿងអត់អញចេះតែកុហកថ្ងៃទៅអញមានឡានទំនើបណាជីអញជីតឡាន10000ហ្នឹង អឺគេអឺចែគេចង់ឲ្យចែឡើងទៅតុលាការបងជួយពយល់តិចមើលអត់យល់ទេនេះ ណាគេឡើងទៅតុលាការយើងមិនស្គាល់គេ ពីណាគេពីណាគេចង់ហៅបងទៅតុលាការអ្នកណាគេចង់សួរចឹងមីណាមីណាចង់សួរចេអត់យល់ អញគៀងហ្មងដល់ពេលចឹងពីណាគេ អឺនេះមានគេខមមិនណានេះ បងចង់និយាយមួយម៉ាត់ណា អឺ អូចាំមើលបងណាមិនទៅពេលនេះបងបងប្រហែលមើលឃើញហ្នឹង អឺអូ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 ខ្ញុំយល់ខ្ញុំយល់ខ្ញុំមិនអត់យល់ទេបងហេតុអីបានអគេអត់អត់ឲ្យចូលសូមបកស្រាយរឿងប្តឹងយាយខ្លួនឯងមួយចជី អស់ហើយត្រូវនិយាយដល់ ខ្ញុំបាននិយាយមុននឹងហើយហើយចាំស្អែកចាំខ្ញុំតសាច់រឿងនឹងឲ្យទៀតណា